អរគុណបងប្អូនទាំងអស់គ្នាដែលជួយខ្ញុំឲ្យបានចូលរៀន ឥឡូវបានចូលរៀនវិញដូចគេទាំងអស់គ្នាណា ចា បានចង់ឲ្យកូនចូលរៀន ចង់ឲ្យវាចេះកុំឲ្យវាល្ងងដូចខ្ញុំ បាទបាទចិត្តអត់ ស្វាយចិត្ត បាទចិត្តប៉ុណ្ណា ស្វាយចិត្តខ្លាំងធំ បាទអញ្ចឹងថវិកាដែលបងប្អូនបានចូលរួមនេះធ្វើឲ្យពួកគាត់បានចូលរៀនវិញហើយជាពិសេសគឺកតាបសិភៅប៊ិចក៏ដូចជាសម្លៀកបំពាក់អញ្ចឹងពេលដែលបានហើយទៅសុំគ្រូចូលរៀនវិញណាទៅរកទិញមើលកៅអៅសម្លៀកបំពាក់សិក្សាម្នាក់សម្រាប់មកសម្រាប់ម្នាក់សិនណាហើយចាំបន្ទាប់ពីនោះខ្ញុំនឹងមកចែកអំណោយឲ្យពួកគាត់ជាច្រើនទៀតហើយបងប្អូនក៏អាចចូលរួមបន្ថែមទៀតបានណាបាទហើយពួកបងប្អូនសប្បាយចិត្តអត់មើលពីអ្នកនេះអត់អត់អត់រៀនទេណាអញ្ចឹងរៀនបាន4អ្នកនេះចង់បានប៉ុន្មានកាផ្លេក៏អាវម្នាក់ប៉ុន្មានកាផ្លេ ចង់បានអ្នកពីរកាផ្លេ អ្នកពីរកាផ្លេសំដប់អីគេ ស្នុកតាដូរមកដល់ផ្ទះបោកអាហ្នឹងស្អែកលាកអាថ្មី អូលាកថ្មីស្អែកលាកអាចាស់ចាស់ថ្មីថ្មីមកចាស់ ចា អូផ្លាស់ប្ដូរគ្នាអូបានមិនប្រាប់ក៏តិចឲ្យម្នាក់ពីរកាផ្លេដែរបងប្អូនទាំងអស់គ្នាមកកាផ្លេវាវាពាក់ទៅវាវាប្រឡាក់វាអីហ្នឹងយើងបោកអត់ទាន់ទេអញ្ចឹងពីរកាផ្លេផ្លាស់បានណាអាចាស់លក់បានប៉ុន្មាន 105,000 អាចាស់លក់បាន15000ម៉ូតូហើយថតថ្ងៃមុនហ្នឹងបងប្អូនចូលរួមគាត់ណាចូលរួមគាត់ជួយគាត់តាមរយៈភ្លេចទូរស័ព្ទផងតាមរយៈអីខ្ញុំផងណាណីហ្នឹងដែលបងប្អូនចុះមកផងផ្ញើមកផង បាទ អញ្ចឹងក៏បានខ្សែសំទិញអានេះបាន350 បាទ បើយ៉ាអាម៉ូតូមុនម៉ាក់អី ស្មាក់ ម៉ាក់តែខូចមិនលក់បាន105,000 វាកចាស់មែនតែនហ្មង អូ បង អញ្ចឹង ទៅលេងកា បានអានេះគួរសមហ៎បងណា បាទបាទ 350ដុល្លារតែឥឡូវជិះទៅទិញសម្ភារៈឲ្យកូនហ្មង នេះអានេះសុំផ្ញើតាមវីដេអូនឹងឲ្យ បាទបាទ បងស្រីប្រធានសមាគមនៅខាងក្រូចឆ្មានឹង បាទ ឃើញផងបើឃើញហើយប្អូនបានទិញម៉ូតូនឹងលុយដែលបងជួយ50ដុល្លារ ណនឹង ហើយបងប្រុសនៅខាងស្អីខ្ញុំភ្លេចស្រុកបាត់ហើយ បាទ គាត់ផ្ញើមក10ដុល្លារ អូ រួមផ្សំទាំងលុយ បាទ ខ្ញុំប្រាក់ខែខ្ញុំទៅ អូ ខ្ញុំទិញបានម៉ូតូនឹងមួយតម្លៃ350 បាទ បាទប៉ុណ្ណេះរួចបានជីរកស៊ីចិញ្ចឹមកូនតទៅទៀតដល់ បាទ ពុកម៉ែបងប្អូន ធូរជាងអា អរគុណ 105,000ណា បាទធូរ វាល្អជាងអា105,000 បាទបាទអញ្ចឹងនិយាយសរុបមកគឺបងប្រុសចង់អរគុណទៅដល់បងប្អូនសុខជនទាំងអស់គ្នាដែលបានជួយដល់គាត់មិនថា10ដុល្លារ10000ក្តី1000ក្តីស្អីនិយាយច្រើនតិចក៏បានខ្សែផ្សំនេះមកប៉ុណ្ណេះហើយទីទៀតនឹងមានស្បៀងអាហារជាច្រើនបន្ថែមទៀតឥឡូវយើងទៅទិញសម្លៀកបំពាក់និងសម្ភារៈផ្សេងៗជូនដល់កូនកូនគាត់សិនណាអរគុណបងប្អូនទាំងអស់គ្នាដោយសារឡានខ្ញុំនេះមកនិយាយទៅខ្លាំងជាងឡានអ្នកលក់តំណែងទៀតដឹកតំណែងដឹកអវ៉ាន់ទៀតបងប្អូនមើលទៅខាងក្នុងអង្គក៏មានថៃខក៏មានបាទហើយអឺសម្លៀកបំពាក់កៅអៅស្បែកជើងស្អីគឺមានមួយសេតតែម្ដងបាទខ្លាំងជាងអ្នកលក់អវ៉ាន់ទៀតណាបាទតោះឥឡូវមើលជីប៉ុណ្ណឹងប្រៀបចិត្តណាអត់អីទេកន្លែងលក់នៅចិត្តនឹងដែរទេឥឡូវទៅទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទថ្នាក់អឺអាយុប៉ុន្មានហើយអឺអញ្ចឹងរៀន5នាក់ហ្មងហ៎ចង់ឲ្យម្នាក់ហ្នឹងម្នាក់ហ្នឹងចូលរៀនទៀតហ៎ បាទអញ្ចឹងមានចូលមន្ត្រីណាអត់អីទេអញ្ចឹងម្នាក់ពីរកាផ្លេចុះអេឈុតការឈុតអីណែមិនខ្វះណែតបគាត់ប្រហែលតបហ៎ពូខ្ញុំ បញ្ញាណែឈុតការឈុតអីបងប្អូនត្រូវការមកផ្សារបាញ់លុងមកខ្វះទេមិនខ្វះទេហ្នឹងហើយឥឡូវរើសក្អាវឲ្យក្មេងៗសិនម្នាក់ពីរកាផ្លេអញ្ចឹងសម្រាប់ថាឲ្យក្មេងតូចនេះចត់ចូលរៀនដែរហ៎អូខេអញ្ចឹងឲ្យគាត់ចូលរៀនដែរថ្នាក់មត្តេយចង់ចង់ចូលរៀនអត់យុប៉ុន្មាន5ឆ្នាំហ៎អូ5មត្តេយបានហើយ ហ្នឹងហើយអញ្ចឹងបងប្អូននាំមកទិញអញ្ចឹងងាយស្រួលព្រោះអីយើង ណាមួយទៀត អឺនេះទៅត្រូវតែម្ដង វែងមួយនេះ បាទ អត់មានទេ អឺចុះពេលយើងទិញព្រាវបងប្អូនថាដឹងអត់ត្រូវហើយខ្ញុំអត់មានពេលវេលាក្នុងការទិញទេអញ្ចឹងឆ្លៀតជូនមកតែម្ដងទៅសប្បាយចិត្តណាស់បងប្អូនដែលឃើញពួកគាត់មានស្នាមញញឹមចង់ចូលរៀនជាមួយជាក់ស្ដែងមិញពេលដែលដប់គាត់នៅក្នុងឡានហ្នឹងគាត់អឺខ្ញុំសួរគាត់ថាដែរចូលហាងញ៉ាំភីសាញ៉ាំភ្លើងមន់អីទេគាត់ថាអត់ដែរទេអញ្ចឹងចាំមើលលទ្ធភាពយើងមានក៏ដូចជាជាពិសេសគឺពេលវេលាតែម្ដងចាំខ្ញុំអឺជូនគាត់ឲ្យស្គាល់នៅរសជាតិគេហៅថាភីសាភ្លើងមន់ម្ដងណាបងប្អូនអរគ្នាកូនគេកូនយើងបាទហើយសូមបានបនទៅដល់បងប្អូនដែលបានចូលរួមចំណែកជួយមួយនេះផងឲ្យបានបនកសលអឺស្មើស្មើគ្នាណាហើយបងប្អូនអាចចូលរួមបន្ថែមទៀតបានប្រហែលថ្ងៃទៀតនេះខ្ញុំនឹងមកដឹកស្បៀងអាហារជាច្រើនបន្ទាប់ពីហ្នឹងគឺជូនគាត់ឲ្យច្រើនជាងហ្នឹងទៀតមានអង្គមានថវិកាបន្ថែមទៀតបាទឲ្យគាត់បាននេះតែថ្ងៃនេះឆ្លៀតជូនគាត់មកទិញសម្លៀកបំពាក់សិក្សាសិនក៏ដូចជាមើលមានសភៅមានកតាបហើយឮថាមានបងប្អូនអឺចង់ចូលរួមមកជួយគាត់ក៏ដូចជាផ្ញើសម្ភារៈសិក្សាបន្ថែមនឹងកតាបទៀតជាមួយជាក់ស្ដែងតែខ្ញុំត្រូវទិញឬមួយក៏អត់ទេបាទខ្ញុំអត់ទិញទេយើងអាចសល់លុយខ្លះដើម្បីទិញស្បៀងបានកាន់តែច្រើនថែមទៀតចាំមើលសិនណាព្រោះខ្ញុំអត់ទាន់ដឹងថាបងប្អូនចុះមកពេលណាពេលណីទេអញ្ចឹងចាំមើលខ្ញុំត្រូវទិញនឹងទិញនឹងអត់នឹងអត់តាមនឹងបាទសប្បាយចិត្តស្រឡាញ់អត់ ឡាយ និយាយលឺលឺមើល ស្រឡាញ់ តែសលេចនេះស្អកជាងគេស្លោយស្អកយ៉ាងបែបសប្បាយចិត្តអត់ សប្បាយ និយាយលឺលឺមើល សប្បាយ ប៉ុណ្ណឹងបានចូលរៀនវិញណា ចា ហើយប្រឹងរៀនហើយចូលរៀនថ្នាក់ទីប៉ុន្មានចូលរៀនវិញ ថ្នាក់ទី1ក៏បានថ្នាក់ទី2ក៏បាន ថ្នាក់ទី1ក៏បាន2ក៏បានហើយប្រឹងរៀនណាលឺអត់ ចា ហ្នឹងហើយអរគុណបងប្អូនថ្ងៃនេះគឺនាំបងប្អូនទាំង5 6នាក់ស្រីៗដែលត្រូវបានម្ដាយបោះបង់ចោលបងប្អូនឃើញវីដេអូមុនហើយនាំពួកគាត់មកទិញសម្លៀកបំពាក់ដើម្បីចូលរៀនវិញសិក្សាវិញឲ្យពួកគាត់មានចំណេះវិជ្ជាដូចកូនគេកូនឯងពិតជាសប្បាយចិត្តខ្លាំងណាស់ហើយសូមបានបនទៅដល់បងប្អូនតែងតែចូលរួមចែកម្លែកក្នុង page សកលវាសនាក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែមិនបានជួយក៏ដោយបងប្អូនត្រឹមតែ share វីដេអូក៏គេហៅថាអ្នកផលកសលផលបុណ្យមួយដែរបាទជាការចូលរួមចំណែកជួយដល់សង្គមលោកអាលេងមិនចេះតិចតបតបច្រើនហើយនៅសេរីមទៀតតបបាញ់ភាកមួយក៏រៀនបាញ់ភាក មកពីការមិញ បាទដល់ក ទៀតខាងមកឲ្យហ្មងកុំអន់បាក់ ហ្នឹងហើយមើលកតាបមកមើលកតាបម្នាក់មួយទៀតហ្មងមួយសេតបងប្អូនទាំងអស់គ្នាហើយបងប្អូនចង់ចូលរួមជួយគាត់ទៀតក៏ជួយតាមហ្នឹងទៅណាអត់អីទេជាសទ្ធាទាំងអស់គ្នាទេនេះគឺខ្ញុំដឹកនាំជំនួយដែលបងប្អូនបានចូលរួមមកទិញជូនគាត់តែម្ដងសប្បាយចិត្តណាអញញឹមផងកុំធ្វើទឹកមុខដូចលើកមុនណាបើឥឡូវយើងបានចូលរៀនវិញហើយយើងត្រូវតែសប្បាយចិត្តចូលរៀនទេតែមើលមកកាផ្លេពីកាផ្លេពាក់គេដែរថាអូនប្រុសទៅណាមើលមកកាផ្លេពីកាផ្លេកូនគាត់មានអាប្រុសបងគេទៀតស្អីទាំងអស់ស្មើដោយសារឃើញបងបងគេបានកតាបបានកអាវណាព្រោះអីអត់ទាន់គ្រប់អាយុចូលរៀនទេនោះខ្វៀលនឹងក្រោយចាឥឡូវមើលកអាវធម្មតាពាក់កាផ្លេពីកាផ្លេដែរទៅកុំឲ្យអន់ចិត្តក្មេងបងប្អូនដែរហ្នឹងហើយតិចតិចឃើញអញ្ចឹងបានអ្នកមានកូនយើងនឹកឃើញកូនយើងកូនគេបងប្អូនដល់គ្នាអាណិតណាបាទដែលយើងឃើញអញ្ចឹងណាបើជាកូនយើងក៏យើងអាណិតដែរយើងចង់បានកៅអៅថ្មីអត់ ចង់ ស្រឡាញ់អត់ ស្រឡាញ់ សាធុកមួយមើលពូទិញកៅអៅថ្មីឲ្យដែរណាកុំអន់ចិត្តកុំចំណែនយើងអត់ទាន់ចូលរៀនទេយើងអត់លៀកពាក់អាវសដូចគេទេណាឈ្មោះអីគេអាមីរ៉ា សិចស៊ីមួយ បងអត់រៀនទេប៉ុន្តែហ្នឹងបងគេប្រអស់ប្រុសមួយស្រី6ណែបានពីកំភ្លេដែរទៅបងប្អូនណាឲ្យស្លៀកពាក់ថ្មីខ្លះទៅ ថ្ងៃហ្នឹងអរគុណក្មួយប្រុសលេងឈុតធំហ្មងនេះ លេងឈុតធំ ទិញខោអាវ ដែលបានមកទេបងប្អូនអើយចៃដន្យណា ច្រើនក្មួយបានជួយទិញខោអាវ អាចមកជួយទិញនៅខាងផ្សារបែងលង បែងលងស្អីក៏មានដែរតូបខាងក្រោយផ្សារច្រកខាងក្រោយ បាទបាទបាទ អាចមកមើលបានមានប៉ុន្តែដាក់ខោអាវទៅវាបាំងអស់លីងណា មើលទៅមុខក៏ស្គាល់ហើយ បានអត់ខ្វះពីកូនក្មេងកើតដល់មនុស្សចាស់ស្លាប់ បាទមួយសេតបាទបងប្អូនអាចមកជួយទិញបាទហ្នឹងហើយពូខ្ញុំឥឡូវមើលស្បែកជើងម្នាក់គូទៀតណាតាឲ្យបានថ្មីម្នាក់មកឈុតហ្មងណាបងប្អូនទាំងអស់គ្នាស្បែកជើងម្នាក់គូទៀតបាទហ្នឹងហើយសប្បាយចិត្តអត់លឺលឺមើល សប្បាយ ប៉ុណ្ណឹងបានចូលរៀនណាប្រឹងរៀនលឺអត់ រួចចាំមើល ចាំរួចចាំបោកសដុកច្រើនពេកមកឈុតធំហ្នឹងនេះឆ្លងកាត់បងប្អូនហើយខាងផ្សារបាញ់លុងសប្បាយចិត្តអត់ សប្បាយចិត្ត សប្បាយចិត្តប៉ុណ្ណា សប្បាយចិត្តខ្លាំងធំ ហើយមានបងប្អូនយើងនឹងជួយបន្ថែមទៀតណា ចា ប្រឹងរៀនលឺអត់ ចា មើលនិយាយអរគុណបងប្អូនទាំងអស់គ្នាមួយមើល អរគុណបងប្អូនទាំងអស់គ្នាដែលជួយខ្ញុំឲ្យបានចូលរៀន ឥឡូវបានចូលរៀនវិញដូចគេទាំងអស់គ្នាណា ចា សូមបងប្អូនយើងថាឲ្យបងប្អូនបានចូលរៀនវិញឥឡូវបងប្អូនបានចូលរៀនវិញហើយណាហើយបានសម្បត្តិរបស់សម្ភារៈជាច្រើនទៀតថ្មីថ្មីតែម្ដងហើយសប្បាយចិត្តទេក្នុងនាមជាបងគេ សប្បាយចិត្ត សប្បាយចិត្តទេសប្បាយចិត្តប៉ុណ្ណា សប្បាយចិត្តខ្លាំង ខ្លាំងប៉ុណ្ណាខ្លាំងបង្កេតសប្បាយចិត្តអត់ សប្បាយ ខ្លាំងអត់ ខ្លាំង ប៉ុណ្ណឹងបានចូលរៀនដូចគេណា ចា អរគុណបងប្អូនមើល អរគុណបងប្អូនទាំងអស់គ្នាដែលបានជួយខ្ញុំ ឲ្យបានចូលរៀន ចា បងក្នុងនាមជាពុកដែលឃើញកូនកូនបានចូលរៀនវិញមានសម្ភារៈថ្មីអីទាំងអស់អញ្ចឹងសប្បាយចិត្តអត់ សប្បាយចិត្តហ៎បង សប្បាយចិត្តយ៉ាងម៉េច សប្បាយចិត្តធំធំគ្មានអ្វីប្រៀបបានបង ហ្នឹងហើយជួយថ្លែងអំណរគុណបងប្អូនទាំងអស់ អរគុណបងប្អូនសប្បុរសជនទាំងឡាយបានជួយប្អូនឲ្យបានកូនអូនជួយចូលរៀនវិញ ហ្នឹងហើយ បងសូមអរគុណអត់មានអ្វីក្រៅពីលើករៀមដៃ10កាពះអរគុណបងប្អូនទេ សូមមុនគេគឺមុនគេគឺឲ្យបានកូនចូលរៀនវិញមិនបានចង់ឲ្យកូនចូលរៀន ចង់ឲ្យវាចេះកុំឲ្យវាល្ងងដូចខ្ញុំ បាទបាទ បាទអរគុណ បាទបាទ សូមជូនពរឲ្យសពបងប្អូននេះអាយុវែងរស់ស៊ីមានបានជាជុំក្នុងក្រុមគ្រួសារ អរគុណអរគុណ បាទបាទ អ គុណអឺ1 2 3 4 40ម៉ានពូ 47 6 47 6អានេះ50បាទសម្រាប់ទាំងអស់នេះគឺទិញអស់476,000បងប្អូនទាំងអស់គ្នាមានស្បែកជើងកតាបនិងកៅអៅបាទម្នាក់និយាយទៅទិញទាំងអស់អត់រៀនក៏ទិញឲ្យដែរបាទណាគប់ចោលហ្នឹងហ៎ ទុកពាក់នេះ ទេ ហ៎ ពាក់នៅ អត់ទេណាពាក់នៅផ្ទះអានោះពាក់ទៅរៀនណា 25000 មានបានថ្មីចោលចាស់ហ្នឹងណាហើយបងប្អូនទាំងអស់គ្នាអឺចង់ទិញសម្លៀកបំពាក់និយាយទៅគាត់ថាចាប់ពីក្មេងកូនងារហូតដល់ មនុស្សចាស់ស្លាប់ មនុស្សចាស់ស្លាប់អត់ទៀតហើយហ្នឹងហើយ យកអាចឆ្លល់មនុស្សចាស់ស្លាប់ បាទពូខ្ញុំនៅ ក្អៅរបៀបម៉េច បាញ់លុង ក្អាយទិញដាក់ប្រឡង អរគុណបងប្អូនទាំងអស់គ្នាណា និយាយលេង បាទនៅខាងផ្សារបាញ់លុងស្រុកសឹងត្រង់ ហ្នឹង បាទ ហើយ